ទឹកដីជាដានធ្វើឲ្យឆ្ងាយបត់បានបន្ទាយមានជ័យជាខេត្តមួយក្នុងចំណោមរាជធានីខេត្តទាំង25របស់ព្រះរាជាណាចក្រកម្ពុជាដែលបានចាប់បដិសន្ធិនៅថ្ងៃទី7ខែមករាឆ្នាំ1988ហើយបានទទួលផលពីសន្តិភាពឯកភាពទឹកដីយ៉ាងពេញលេញក្នុងអំឡុងឆ្នាំ1998ដែលកើតចេញពីនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីខេត្តបន្ទាយមានជ័យស្ថិតនៅភាគពាយព្យនៃព្រះរាជាណាចក្រកម្ពុជាដែលមានចម្ងាយ359គីឡូម៉ែត្រពីរាជធានីភ្នំពេញមានផ្ទៃដីសរុប6679គីឡូម៉ែត្រការ៉េចែកចេញជា7ស្រុកនិងក្រុង2ក្នុងនោះមានក្រុងសេរីសោភ័ណ្ឌក្រុងប៉ោយប៉ែតនិងស្រុកមង្គលបុរីស្រុកអូជ្រៅស្រុកភ្នំស្រុកស្រុកព្រះនេត្រព្រះស្រុកម៉ាឡៃស្រុកស្វាយជែកនិងស្រុកថ្មពួកមាន55ឃុំ12សង្កាត់និង664ភូមិមានប្រជាពលរដ្ឋសរុបជាង860000នាក់ខេត្តបន្ទាយមានជ័យមានព្រំប្រទល់ខាងកើតទល់នឹងខេត្តសៀមរាបខាងលិចទល់នឹងព្រះរាជាណាចក្រថៃខាងត្បូងទល់នឹងខេត្តបាត់ដំបងខាងជើងទល់នឹងខេត្តឧត្តរមានជ័យខេត្តមានព្រំដែនគោកជាមួយនឹងខេត្តស្រះកែវនិងខេត្តបូរីរ៉ាំនៃព្រះរាជាណាចក្រថៃប្រវែង153គីឡូម៉ែត្រខេត្តបន្ទាយមានជ័យមានសណ្ឋានដីដែលមានលក្ខណៈខុសប្លែកពីគ្នាដែលបែងចែកជា4ប្រភេទគឺតំបន់ខ្ពង់រាបតំបន់វាលទំនាបតំបន់ភ្នំនិងតំបន់ព្រៃរនាមលិចទឹកបែកខាងជើងជាតំបន់ខ្ពង់រាបមានផ្ទៃដីសម្រាប់ធ្វើស្រែចម្ការតំបន់មួយចំនួនទៀតជាតំបន់ភ្នំនិងមានប្រាសាទបន្ទាយឆ្មាសម្រាប់បម្រើឲ្យវិស័យទេសចរណ៍បែកខាងកើតឈៀងខាងត្បូងជាប់បឹងទន្លេសាបមានផ្ទៃដីជាតំបន់ទំនាបសម្រាប់កសិករប្រកបរបរកសិកម្មនិងនេសាទត្រីប្រជាពលរដ្ឋ65%ប្រកបរបរកសិកម្មនិង35%ទៀតជាពាណិជ្ជករអាជីវករនិងសិប្បករផ្សេងខេត្តបន្ទាយមានជ័យមានតំបន់សេដ្ឋកិច្ចពិសេស3កន្លែងគឺតំបន់សេដ្ឋកិច្ចពិសេសអូនៀងមានរោងចក្រ4កន្លែងតំបន់សេដ្ឋកិច្ចពិសេសសានគោមានរោងចក្រ9កន្លែងតំបន់សេដ្ឋកិច្ចពិសេស Royal Group មានរោងចក្រ2កន្លែងសួនឧស្សាហកម្មក្រុងសេរីសោភ័ណ្ឌមានរោងចក្រ3កន្លែងដែលបានចូលរួមចំណែកអភិវឌ្ឍខឿនសេដ្ឋកិច្ចជាតិនិងបង្កើតការងារជូនប្រជាពលរដ្ឋរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយការធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅខេត្តជាមួយគ្នានេះខេត្តមានផ្លូវរថភ្លើងឆ្លងកាត់ដ៏មានសារៈសំខាន់សម្រាប់ផ្តល់សេវាដឹកជញ្ជូនអ្នកដំណើរក៏ដូចជាដឹកជញ្ជូនទំនិញផ្សេងខេត្តបន្ទាយមានជ័យមានច្រកទ្វារតំបន់ចំនួន2គឺច្រកទ្វារតំបន់ព្រំដែនម៉ាឡៃនិងច្រកទ្វារតំបន់ព្រំដែនបឹងត្រកួនច្រកទ្វារព្រំដែនអន្តរជាតិចំនួន2គឺច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់និងច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតដែលបម្រើឲ្យវិស័យទេសចរមានភ្ញៀវជាតិអន្តរជាតិធ្វើដំណើរឆ្លងកាត់ទៅទស្សនារមណីយដ្ឋានអង្គរខេត្តសៀមរាបនិងរមណីយដ្ឋាននានាទូទាំងប្រទេសដើម្បីស្វែងយល់ពីវប្បធម៌និងអរិយធម៌ខ្មែរជាងនេះទៀតភ្ញៀវទេសចរតែងតែទស្សនាស្វែងយល់ផងដែរពីប្រាសាទបន្ទាយឆ្មាប្រាសាទបន្ទាយទ័ពក្នុងខេត្តបន្ទាយមានជ័យនិងបារាយណ៍មេបុណ្យក្រុងប៉ោយប៉ែតចំពោះការវិវត្តក្នុងខេត្តបន្ទាយមានជ័យយើងខ្ញុំនេះក្រោយពីយើងទទួលបានជាពិសេសគឺក្រោយនយោបាយបានន័យថាយើងអភិវឌ្ឍតាំងពីដើមមកតាំងពីក្រោយរំដោះឆ្នាំ1979មកប៉ុន្តែជាពិសេសដែលការវិវត្តខ្លាំងមែនទែនគឺក្រោយពីនយោបាយជារបស់សម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកជាប្រធានព្រឹទ្ធសភាដែលធ្វើឲ្យប្រទេសកម្ពុជាមានសន្តិភាពពេញផ្ទៃប្រទេសអញ្ចឹងជាង25ឆ្នាំនេះដែលខេត្តបន្ទាយមានជ័យជាខេត្តមួយដែលក្នុងចំណោមខេត្តដែលបញ្ចប់សង្គ្រាមក្រោយជាដែរអញ្ចឹងមានការវិវត្តបានន័យថាក្រោយពីមានសន្តិភាពពេញលេញគឺប្រជាពលរដ្ឋមិនមានបារម្ភអីរឿងបញ្ហាសន្តិសុខស្ដាប់ធ្នាប់រឿងបញ្ហាទីប្រជាពលរដ្ឋមានលទ្ធភាពគ្រប់គ្រាន់អញ្ចឹងមានអ្នកវិនិយោគិនជាច្រើនមកហើយក្រោយពីមានទាំងវិស័យឯកជនជាពិសេសគឺវិស័យសាធារណៈដែលមានរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីហើយបច្ចុប្បន្នសម្ដេចមហាវត្តធិបតីហ៊ុនម៉ាណែតលោកជានាយករដ្ឋមន្ត្រីគឺយើងមានការវិវត្តនៅគ្រប់វិស័យទាំងអស់ខ្ញុំចង់បញ្ជាក់ជូនថានៅបន្ទាយមានជ័យយើងនេះពីមុនដល់កន្លែងប៉ុស្តិ៍ជួរមុខនៅសង្គ្រាមប៉ុន្តែក្រោយមកគឺមានការវិវត្តលើគ្រប់វិស័យ
ខ្ញុំក៏ចង់ជឿជូនដល់ដោយវិស័យអប់រំពីមុនទៅទីនេះគ្រាន់ត្រឹមតែមានអនុវិទ្យាល័យតែប៉ុណ្ណោះប៉ុន្តែឥឡូវអត់ទេគ្រប់កម្រិតបានចាប់ពីមត្តេយ្យរហូតដល់ថ្នាក់ឧត្តមសិក្សាហើយទាំងឯកជននិងរដ្ឋបាទនេះចង់បញ្ជាក់ជូនដែលរៀងរាល់ឆ្នាំយើងមានការប្រឡងប្រជែងមាននិទេសមានច្រើន20 30រហូតដល់9ដូច100បាទនេះចង់បញ្ជាក់ជូនដែលមានការវិវត្តខ្លាំងមែនទែននេះសម្រាប់វិស័យអប់រំប្រើពាក្យថាគ្រប់កម្រិតហើយមានសាកលវិទ្យាល័យរហូតដល់ទៅ4នៅខេត្តបន្ទាយមានជ័យយើងមានសាកលវិទ្យាល័យជាតិមានជ័យមួយរបស់រដ្ឋហើយមាន3ទៀតគឺសាខារបស់វិស័យសាកលវិទ្យាល័យឯកជនអញ្ចឹងសម្រាប់សិស្សនិស្សិតដែលគាត់ប្រឡងចប់មធ្យមសិក្សាទូតជាភូមិគេហៅថាបាក់ឌុបនោះគាត់អាចមានជំរើសមិនបាច់ទៅភ្នំពេញឬទៅខេត្តផ្សេងគាត់មានសិទ្ធិមានលទ្ធភាពជំរើសរៀននៅខេត្តយើងបានដែរបាទនេះចង់បញ្ជាក់ជូនពីវិស័យអប់រំគ្រប់កម្រិតទាំងអស់បាទมันមានការខ្វះចន្លោះទេហើយកន្លងមកនេះក៏យើងមានការទទួលបានការសាទរឆ្នាំ2024នេះវិស័យអប់រំយើងមានការទទួលបានគេហៅថាអង្គភាពផ្ដល់សេវាគំរូនឹងរហូតដល់ថ្នាក់ជាតិដែលដឹកនាំដោយមានការវិតម្លៃដឹកនាំដោយក្រសួងមុខវិជ្ជាសាធារណៈមាន2មតិសាលាមតិ2ដែលយើងជាប់ចំណាត់ក្រោម top 10ហើយក្រៅពីនោះមាន7ស្ថាប័នផ្សេងទៀតគឺវាតម្លៃដោយក្រសួងអប់រំយុវជនកីឡាហើយមានសាកលមានវិទ្យាល័យហ៊ុនសែនខ្លាកូនមួយដែលស្ថិតនៅក្នុងក្រុងសីប៉ុនទទួលបានចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសតែម្ដងបាទនេះចង់បញ្ជាក់ជូននេះជាមោទនភាពសម្រាប់យើងក្នុងវិស័យអប់រំហើយក្រៅពីវិស័យអប់រំយើងមានវិស័យសុខភាពសាធារណៈជាវិស័យចម្បងមួយទៀតដែលទទួលផ្ដល់សេវាថែទាំសុខភាពជូនប្រជាពលរដ្ឋក៏មានគ្រប់កម្រិតដែរយើងមានឃុំណាដែលអត់មានមណ្ឌលសុខភាពយើងមានប៉ុស្តិ៍សុខភាពបាទប៉ុន្តែជាទូទៅយើងមានសឹងទាំងអស់យើងមានមណ្ឌលសុខភាពរហូតដល់68ទីតាំងដែលជាក់ស្ដែងយើងមានតែ67ឃុំសង្កាត់ទេបាទហើយយើងមានគ្រប់កម្រិតបានន័យថាយើងមានប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពមានមន្ទីរពេទ្យបង្អែកទៅតាមក្រុងស្រុកនិងមន្ទីរពេទ្យខេត្តធំមួយដែលមន្ទីរពេទ្យខេត្តប៉ុន្តែមិនមែននៅក្នុងទីប្រជុំជនក្រុងសេរីភ័ណ្ឌទេគឺនៅស្ថិតនៅក្នុងស្រុកមង្គលបុរីព្រោះមន្ទីរពេទ្យខេត្តនេះតាំងពីដើមមកតាំងពីមុនមកគឺមានការជំនួយពីប្រទេសជប៉ុនអញ្ចឹងយើងយកមន្ទីរពេទ្យនេះរៀបចំហេដ្ឋារចនាសម្ព័ន្ធលក្ខណៈជាមន្ទីរពេទ្យខេត្តបានគាត់មានលទ្ធភាពផ្ដល់សេវាទាំងការជាពិសេសគឺការវះកាត់ធំព្យាបាលគ្រប់កម្រិតទាំងអស់បាទអញ្ចឹងជាជូនអញ្ចឹងនេះចង់ជម្រាបជូនពីសេវាសុខភាពសាធារណៈហើយក៏មានឯកជនគឺច្រើនដែរសម្រាប់ផ្ដល់សេវាជូនប្រជាពលរដ្ឋដែលជាក់ស្ដែងក្នុងឆ្នាំ2024កន្លងទៅនេះមន្ទីរពេទ្យយើងបានក្នុង9ក្រុងស្រុកយើងមានមន្ទីរពេទ្យខេត្ត4បូក3និងមន្ទីរពេទ្យខេត្ត1បង្អែក3មន្ទីរពេទ្យខេត្ត1ដែលទទួលបានចំណាត់ថ្នាក់ដែលយើងធ្វើការវិតម្លៃដោយក្រសួងមុខវិជ្ជាសាធារណៈក្នុងនាមរៀនសាបល់តែម្ដងបាទយើងបានទទួលចំណាត់ថ្នាក់រហូតដល់ទៅ4ក្នុង9ក្រុងស្រុកបាទនេះជាមោទនភាពសម្រាប់ខេត្តបន្ទាយមានជ័យដែលអង្គភាពផ្ដល់សេវាគំរូក្នុងវិស័យសុខភាពសាធារណៈដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋហើយមានការវិតម្លៃរហូតដល់បានចំណាត់ថ្នាក់បានន័យថាលេខ2លេខ3លេខ4និងលេខ8បាទក្នុង4នេះបាទនេះជាមោទនភាពដែរបានន័យថាក្រោយពីការវិតម្លៃទៅឃើញថាអង្គភាពទាំងការផ្ដល់សេវាសុខភាពសាធារណៈខេត្តបន្ទាយមានជ័យលើវិស័យសាធារណៈនេះកាន់តែល្អប្រសើរទៅពីមួយថ្ងៃទៅមួយថ្ងៃបាទមានការគ្រប់គ្រងពីប្រជាពលរដ្ឋបាទនេះចង់ជម្រាបជូនពីសុខភាពសាធារណៈហើយដល់ឡែកដែលជាឆ្អឹងខ្នងរបស់យើងដែរគឺហេដ្ឋារចនាសម្ព័ន្ធបាទនៅទីនេះយើងមានផ្លូវជាតិគ្រប់នៅផ្លូវជាតិលេខ5ក៏ផ្លូវកំពុងតែល្អផ្លូវជាតិលេខ6ដែលភ្ជាប់ពីភ្នំពេញផ្លូវជាតិលេខ58 56និង59តាមបន្ទាត់ព្រំដែនអញ្ចឹងដែលពីមុនដែលមិនដែលមានផ្លូវហេដ្ឋារចនាសម្ព័ន្ធរបៀបនេះគឺយើងមានផ្លូវតបជាប់ពីស្រុកមួយទៅស្រុកមួយពីខេត្តមួយទៅខេត្តមួយហើយដល់ឡែកពីឃុំនឹងឃុំទៅភូមិយើងមានការវត្តខ្លាំងមែនទែនយ៉ាងពីមុនយើងមានផ្លូវដីឥឡូវយើងដូរផ្លូវដីមកគ្រូក្រហមមកកស៊ូនិងបេតុងប្រើសឹងតែនិយាយចំហេដ្ឋារចនាសម្ព័ន្ធនេះគឺមានការគ្រប់គ្រងទាំងថ្នាក់ជាតិនិងរបស់រដ្ឋបាលថ្នាក់ក្រោមជាតិនិងមន្ទីរវិស័យដែលពាក់ព័ន្ធយើងកំពុងតែជំរុញធ្វើការងារនេះអញ្ចឹងបានន័យថាយើងអត់មានការលំបាកឲ្យតបជាប់ពីភូមិមួយទៅភូមិមួយពីឃុំមួយទៅភូមិមួយដែលប្រជាពលរដ្ឋគេហៅថាងាយស្រួលក្នុងការផ្លាស់ប្ដូរទំនិញឬកសិផលពីភូមិមួយទៅទីផ្សារគឺងាយស្រួលមែនទែនបាទនេះចង់ជម្រាបជូនអំពីទេហេដ្ឋារចនាសម្ព័ន្ធហើយដល់ឡែកសម្រាប់យើងខ្ញុំពាក់ព័ន្ធនឹងសក្តានុពលថែមទៀតដែលខ្ញុំចង់ជម្រាបជូនថាពីមុនយើងមានដូចជាសឹងតែប្រហែល 90% ដែលប្រជាពលរដ្ឋប្រកបរបរកសិកម្មដែលយើងមានផ្ទៃដី 26,000 ហិកតាប៉ុន្តែឥឡូវនៅសល់តែ 65% ដោយសារមូលហេតុអីដោយសារមានការវិវត្តខ្លាំងដោយសារកត្តាសន្តិភាពពេញលេញនេះឯងដែលធ្វើឲ្យអ្នកវិនិយោគគាត់មានការយកចិត្តដាក់មានការជឿទុកចិត្តមកធ្វើការវិនិយោគនៅទឹកដីខេត្តបន្ទាយមានជ័យនៅខេត្តបន្ទាយមានជ័យយើងខ្ញុំមានតំបន់សេដ្ឋកិច្ចពិសេស3និងសួនឧស្សាហកម្មមួយដែលមានរោងចក្រប្រហែលជា20ហើយរោងចក្រ20នោះបានផ្ដល់ពលកម្មដល់រហូតដល់ជិតប្រហែលជា 7,000 នាក់នឹងខ្ញុំអត់គិតពីឧស្សាហកម្មសិប្បកម្មខ្នាតតូចទេ
បាទដែលមានប្រមាណជា1000មូលដ្ឋានទៀតដែលប្រើប្រាស់កម្លាំងពលកម្មជិត20000នាក់បាទនេះសូមជែកជូនអញ្ចឹងដែលមានការប្រែប្រួលពីធ្វើកសិកម្មទៅឧស្សាហកម្មដែលមានរោងចក្រហើយរោងចក្រទាំងនោះភាគច្រើននៅខ្ញុំនេះមានអ្នកវិនិយោគិននៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនិងសួនឧស្សាហកម្មមួយហ្នឹងគឺមានជនជាតិថៃនិងជនជាតិជប៉ុនបាទលើវិស័យកាត់ដេរនិងហាត់ឌីសនិងគ្រឿងអេឡិចត្រូនិកក៏ដូចជាគ្រឿងបន្លាស់រថយន្តនៅទីនេះដែលក្នុង7000នេះខ្ញុំនិយាយតែរឿងគាត់ធ្វើការកម្មករដែលគាត់ធ្វើការនៅក្នុងរោងចក្រដែលប្រមាណ20រោងចក្រហ្នឹងមានប្រមាណជា7000នាក់ហ្នឹងក្នុងមួយខែគាត់ទទួលបានប្រាក់ឧបត្ថម្ភយើងគិតជាប្រាក់បៀវត្សរបស់គាត់ប្រាក់ឧបត្ថម្ភប្រចាំខែរបស់គាត់7000ហ្នឹង$3 លានបាទនេះជាចំណែកមួយធំចំណូលសម្រាប់ជួយបង្កើនជីវភាពរបស់ពួកគាត់បាទនេះខ្ញុំចង់បញ្ជាក់ជូនថាសក្តានុពលយើងនៅបន្តមានដល់កាលនេះហើយយើងមានក្រៅពីយើងដំណាំស្រូវដែលយើងមានជាង260000ហិកតាយើងមានដំណាំដំឡូងជិតប្រហែលជាជិត100,000ហិកតាដែរដែលផ្ដល់ឱកាសឲ្យអ្នកវិនិយោគអាចមកធ្វើការងារវិនិយោគទាំងកសិកម្មនិងឧស្សាហកម្មបាននៅទីនេះដល់ចង់បញ្ជាក់ជូនថាងាយស្រួលយ៉ាងម៉េចព្រោះខាងយើងខ្ញុំខេត្តមួយជិតនឹងព្រំដែនថៃអញ្ចឹងអ្នកដែលវិនិយោគភាគច្រើនគាត់ដឹកជញ្ជូនទំនិញឆ្លងទៅប្រទេសថៃចិត្តដែលចង់បញ្ជាក់ជូនអញ្ចឹងដែលមានងាយស្រួលហើយដោយសារមានឱកាសមួយទៀតដែលដូចបញ្ជាក់ជូនដោយទី1កត្តាសន្តិភាពទី2ការផ្ដល់ឱកាសលើកទឹកចិត្តការជួយសម្របសម្រួលពីរាជរដ្ឋាភិបាលបានន័យថាពី CDC ពាក់ព័ន្ធករណីដែលបង្កលក្ខណៈងាយស្រួលក្នុងការវិនិយោគជួយសម្របសម្រួលគ្រប់កិច្ចការទាំង CDC ទាំងនៅថ្នាក់ក្រោមជាតិទាំងរដ្ឋបាលខេត្តយើងព្យាយាមជួយសម្របសម្រួលពួកគាត់ដើម្បីទាក់ទាញវិនិយោគដែលរហូតដល់យើងមានតំបន់សេដ្ឋកិច្ចពិសេសនិងសួនឧស្សាហកម្មនេះដែលទាក់ទាញប្រមូលបងប្អូនកម្មករហើយពួកគាត់កំពុងតែត្រូវការបន្តបន្ថែមកម្មករបាទហើយក្រៅពីវិស័យទាំងអស់នេះក៏យើងមានវិស័យមួយដើម្បីទ្រទ្រង់វិស័យកសិកម្មប្រព័ន្ធធារាសាស្ត្របាទក៏យើងមានគ្រប់របស់យើងដែរទាំងប្រព័ន្ធទាំងមានអាងហើយយើងកំពុងតែស្ដារបន្ថែមហើយនឹងកំពុងតែរៀបចំបានន័យថាយើងមានបន្លាយមេនិងបន្លាយជើងក្អែបជាច្រើនដើម្បីសម្រាប់ស្រោចស្រពជូនបងប្អូនប្រជាពលរដ្ឋបាទនេះចង់បញ្ជាក់ជូនពីកត្តាមួយចំនួនដែលយើងបានកំពុងធ្វើហើយសក្តានុពលខ្ញុំឃើញថានៅមានសក្តានុពលផ្សេងទៀតហើយក្រៅពីនោះនៅទីនេះពាក់ព័ន្ធវិស័យអគ្គិសនីក្នុងខេត្តទីមានជ័យយើងត្រូវការប្រមាណជា140ទៅ150មេហ្គាវ៉ាត់ប៉ុន្តែដែលជាក់ស្ដែងទៅម៉ោងនេះយើងមានអ្នកវិនិយោគមកផលិតនៅទីនេះមាន30មេហ្គាវ៉ាត់រួចហើយដល់ប្រើសូឡាហើយក្រៅពីនោះយើងទទួលការផ្គត់ផ្គង់ពីថ្នាក់ជាតិបាទពីថ្នាក់ជាតិហើយយើងកំពុងតែរកអ្នកវិនិយោគដើម្បីតាក់ទាញបន្ថែមដើម្បីវិនិយោគលើការងារអគ្គិសនីបន្ថែមដើម្បីផ្គត់ផ្គង់ការប្រើប្រាស់ក្នុងខេត្តបន្ទាយមានជ័យឲ្យបានគ្រប់បាទហើយប្រព័ន្ធទឹកស្អាតដូចគ្នាឥឡូវនេះដោយសារមានគោលការណ៍របស់រដ្ឋាភិបាលធ្វើម៉េចឲ្យប្រជាពលរដ្ឋមានទឹកស្អាតប្រើប្រាស់បាទទឹកស្អាតប្រើប្រាស់ខ្ញុំចង់និយាយថាគ្រាន់តែបើករោមីណេគឺមានទឹកប្រើប្រាស់តែម្ដងក្នុងខេត្តបន្ទាយមានជ័យយើងមានចិត្តប្រហែលជាចិត្ត90%ដែរដែលមានប្រភពពីរទី1គឺមានវិនិយោគទៅតាមបណ្ដាឃុំសង្កាត់តាមរយៈក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងនវានុវត្តន៍ដែលគាត់ចេញអាជ្ញាប័ណ្ណទី2គឺមានតាមរយៈក្រសួងអវត្តជនបទដែលប្រើប្រាស់ទឹកស្អាតតាមសហគមន៍បាទនេះខ្ញុំជម្រាបជូនយើងប្រើប្រាស់ឡើយនេះខ្ញុំបាទចង់ជម្រាបជូនពីសក្តានុពលធំមួយចំនួនសម្រាប់ដែលមាននៅក្នុងខេត្តទីមានជ័យរបស់យើងខ្ញុំនេះហើយយើងខ្ញុំក៏កំពុងបន្តតាក់ទាញអ្នកវិនិយោគបន្ថែមទៀតដើម្បីធ្វើឲ្យបង្កើនធ្វើការវិនិយោគបន្ថែមទៀតលើវិស័យកសិកម្មលើវិស័យផ្សេងទៀតដើម្បីផ្ដល់ពលកម្មជាច្រើននៅជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តទីមានជ័យរដ្ឋបាលខេត្តបន្ទាយមានជ័យដែលមានអាយុឧត្តមអ៊ុំរាត្រីជាអភិបាលនៃគណៈអភិបាលខេត្តក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានីតិកាលទី5និងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី7នៃរាជរដ្ឋាភិបាលថ្មីបានខិតខំជំរុញដំណើរការអភិវឌ្ឍក្នុងខេត្តឲ្យមានការប្រែមុខមាត់ថ្មីនិងមានភាពរីកចម្រើនជាលំដាប់ជាក់ស្ដែងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនិងវិស័យសេដ្ឋកិច្ចនិងសង្គមនៅក្នុងខេត្តរួមមានប្រព័ន្ធផ្លូវគមនាគមន៍អគ្គិសនីទឹកស្អាតប្រព័ន្ធធារាសាស្ត្រសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពវត្តអារាមនិងសេវាសង្គមផ្សេងទៀតត្រូវបានកសាងឡើងនិងបន្តពង្រីកបន្ថែមទៀតជាបន្តបន្ទាប់ដើម្បីលើកស្ទួយការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងធានាដល់ការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋរដ្ឋបាលខេត្តបន្ទាយមានជ័យបានយកចិត្តទុកដាក់អភិវឌ្ឍនិងកែលម្អសោភ័ណភាពខេត្តឲ្យមានសោភ័ណភាពមានភាពស្រស់បំព្រងដូចជាការកសាងសួនដីជោឈ្នះនិងសួនច្បារប្របមាត់ស្ទឹងសេរីសោភ័ណដោយដាក់ភ្លើងបំភ្លឺ
ដើម្បីទាក់ទាញការទស្សនាកំសាន្តរបស់ភ្ញៀវទេសចរជាតិអន្តរជាតិនិងសម្រាប់សម្រាកកំសាន្តលំហែកាយនិងការហាត់ប្រាណរបស់ប្រជាពលរដ្ឋក្នុងខេត្តផងដែរនិងបានសាងសង់នៅអគារសាលប្រជុំថ្មីអគាររដ្ឋបាលដើម្បីក្លាយជាទីចាត់ការរដ្ឋបាលមួយសមស្របសម្រាប់មន្ត្រីរាជការបម្រើការងារនិងផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋអ្វីដែលយើងគ្រោងនឹងធ្វើដើម្បីជំរុញការអភិវឌ្ឍខេត្តឲ្យកាន់តែមានភាពស្រស់បំព្រងឡើងក៏ដូចជាកិច្ចការអភិវឌ្ឍផ្សេងៗនេះចំជាជួនដល់ផ្អែកដល់ខេត្តយើងមានផែនការអភិវឌ្ឍ5ឆ្នាំរបស់ខ្លួនដែលក្នុងអាណត្តិនៃក្រមប្រឹក្សាហើយយើងជំរុញការអនុវត្តទៅតាមកម្មវិធីវិនិយោគ3ឆ្នាំរៀងរាល់ឆ្នាំអញ្ចឹងយើងផ្អែកលើផែនការនេះគ្រប់វិស័យទាំងអស់យើងនឹងជំរុញធ្វើម៉េចការអភិវឌ្ឍឲ្យជឿនលឿនទៅស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលព្រោះឧទាហរណ៍ដូចគោលនយោបាយយុទ្ធសាស្ត្របញ្ញកោដំណាក់កាលទី1នេះផ្អែកលើពីមុនយើងមានមនុស្សផ្លូវទឹកភ្លើងហើយថែមបច្ចេកវិទ្យាអញ្ចឹងយើងកំពុងជំរុញធ្វើម៉េចអនុវត្តឲ្យបានស្របទៅតាមទិសដៅនោះទាំងគ្រប់វិស័យទាំងអស់ទាំងអប់រំទាំងសុខាភិបាលក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធដល់ផ្អែកលើផែនការដែលយើងមានហើយនឹងថវិកាដែលតាមរបស់រដ្ឋបាលខេត្តមានក្រុងស្រុកឃុំសង្កាត់ដូចជាមន្ទីរអង្គភាពយើងប្រមូលផ្ដុំគ្នាកញ្ចប់ថវិកានេះនឹងតាក់ទងសហការជាមួយវិស័យឯកជនដើម្បីជំរុញការអភិវឌ្ឍនេះក៏ដូចជាតាក់ទាញអ្នកវិនិយោគធ្វើម៉េចផ្អែកទៅលើផែនការជំរុញធ្វើម៉េចដោះស្រាយការងារឲ្យបានរលូននិងមានការអភិវឌ្ឍបន្ថែមទៅទៀតសម្រាប់អង្គខេត្តបន្ទាយមានជ័យដូចជាប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធកន្លែងណាដែលនៅមិនទាន់ពីមុនថានៅដីគ្រោះអាចប្រែទៅជាកស៊ូឬបេតុងបន្តហើយពាក់ព័ន្ធអគាររបស់សិក្សាក៏ដូចជាមណ្ឌលសុខភាពយើងនឹងផ្លាស់ប្ដូរបន្តទៀតធ្វើម៉េចឲ្យមានការវត្តទៅជាកន្លែងដែលផ្ដល់សេវាជូនជីវរដ្ឋកាន់តែល្អផ្សារថែមហើយពាក់ទងការវិនិយោគដូចគ្នាដូចខ្ញុំជែកជូនឥឡូវមានការកាត់បន្ថយជីវរដ្ឋពីមុនតែ 90% ឥឡូវ 65% កសិកម្មឥឡូវនឹងបន្ថយទៀតព្រោះមានការវិវត្តនៃវិស័យឧស្សាហកម្មដែលបង្កើនផ្ដល់ឱកាសជូនអ្នកវិនិយោគិនជួយសម្របសម្រួលអស់លទ្ធភាពដើម្បីឲ្យគាត់បង្កើនរោងចក្រឬក៏អីមកធ្វើការវិនិយោគនៅក្នុងទឹកដីខេត្តបន្ទាយមានជ័យដើម្បីផ្ដល់ឱកាសការងារជូនបងប្អូនប្រជាពលរដ្ឋយើងខ្ញុំនេះជាអ្វីដែលយើងបានកំពុងតែបន្តធ្វើហើយកំពុងបន្តធ្វើហើយយើងនឹងប្រឹងប្រែងសហការជាមួយភាគីដែលពាក់ព័ន្ធដើម្បីជំរុញការសហការគ្នាដើម្បីរក្សាបាននូវសន្តិភាពសុខសុវត្ថិភាពជូនប្រជាពលរដ្ឋបាទនេះជាអ្វីដែលជាទិសដៅរបស់រដ្ឋបាលខេត្តដែលបានធ្វើដែលយើងតែតែធ្វើហើយបាននឹងធ្វើក៏នឹងបន្តធ្វើទៅពេលមុខរួមចំណែកជាមួយក្រុងស្រុកឃុំសង្កាត់ជាមួយមន្ទីរពាក់ព័ន្ធក៏ដូចជាការគ្រប់គ្រងពីថ្នាក់ជាតិដើម្បីឲ្យអស់លទ្ធភាពដើម្បីធ្វើការអភិវឌ្ឍលើគ្រប់វិស័យក្នុងខេត្តបន្ទាយមានជ័យទៅផ្អែកទៅលើផែនការអភិវឌ្ឍរបស់យើងខេត្តបន្ទាយមានជ័យមានការអភិវឌ្ឍយ៉ាងឆាប់រហ័សលើវិស័យសុខាភិបាលស្របតាមគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយបានយកចិត្តទុកដាក់ខ្ពស់ក្នុងការជួយលើកកម្ពស់សុខភាពរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តមានមន្ទីរពេទ្យចំនួន9មណ្ឌលសុខភាព68ស្រុកប្រតិបត្តិ6និងប៉ុស្តិ៍សុខភាព15មន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យបានបន្តគ្រប់គ្រងនិងផ្តល់សេវាសុខាភិបាលជូនប្រជាពលរដ្ឋប្រកបដោយឆន្ទៈនិងការទទួលខុសត្រូវខ្ពស់ដើម្បីធានាបាននូវការផ្តល់សេវាប្រកបដោយគុណភាពនិងជួយសម្រួលដល់លទ្ធភាពមកប្រើប្រាស់សេវាសុខភាពរបស់ប្រជាពលរដ្ឋទូទៅប្រកបដោយសមភាពនិងសមធម៌ក្នុងអាណត្តិទី7នេះក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនេះគឺយើងឃើញហើយវិស័យដែលនៅតែជាអតិភិបគឺមានអាចនៅក្នុងចំណោមនោះគឺយើងនៅមានវិស័យអប់រំនិងវិស័យសុខាភិបាលហើយនៅក្នុងអាណត្តិបញ្ចកោណដំណាក់កាលទី1នេះវិស័យសុខាភិបាលនៅតែជាវិស័យអតិភិបហើយរាជរដ្ឋាភិបាលក៏បានដាក់ចេញនៅវិធានការការកន្លឹះដើម្បីធ្វើម៉េចជំរុញឲ្យការបម្រើសេវាជូនប្រជាពលរដ្ឋបានល្អប្រសើរដែលក្នុងនេះក៏សូមអនុញ្ញាតសង្កត់ខ្លីទេគឺផ្ដោតការយកចិត្តទុកដាក់ទៅលើការបម្រើសេវានិងការពង្រឹងគុណភាពសេវានៅថ្នាក់មណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកក្រុងស្រុកធ្វើម៉េចឲ្យទាំងការកែលម្អហេដ្ឋារចនាសម្ព័ន្ធទាំងការបម្រើសេវាទាំងធនធានមនុស្សសម្រាប់បរិក្ខារហ្នឹងគឺ
គឺធ្វើម៉េចឲ្យបានល្អប្រសើរដើម្បីមកឲ្យកាមេរ៉ាជូនប្រជាពលរដ្ឋបានល្អបាទនេះគឺជាអ្វីដែលរាជរដ្ឋាភិបាលកំណត់នៅក្នុងនោះដែរក្រោមការចងល់បង្ហាញនឹងការដឹកនាំរបស់ឯកឧត្តមសាស្ត្រាចារ្យជាងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកបានណែនាំឲ្យយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីសុខាភិបាលនៅថ្នាក់ក្រោមគឺធ្វើម៉េចគឺការបំពេញការងារនឹងជូនប្រជាពលរដ្ឋឲ្យបានល្អពិសេសគឺការបម្រើសេវា24ម៉ោងលើ24ម៉ោង7ថ្ងៃក្នុងមួយសប្តាហ៍ហើយការបម្រើសេវាជូនប្រជាពលរដ្ឋនេះត្រូវមិនឲ្យត្រូវធ្វើម៉េចយកចិត្តទុកដាក់ឲ្យគោរពឲ្យបាននៅក្រមសីលធម៌វិជ្ជាជីវៈរបស់យើងហើយគឺត្រូវតែយកចិត្តទុកដាក់ជូនប្រជាពលរដ្ឋដោយមិនមានការរើសអើងពិសេសមិនអនុញ្ញាតឲ្យមានរបាំងហិរញ្ញវត្ថុទេមានន័យថាគឺទោះបីប្រជាពលរដ្ឋរបស់យើងលោកអត់មានបានបសសអត់មានមូលធិសមធរដោយប្រការណាមួយអត់មានលុយបង់ដល់ខ្លួនឯងគឺមន្ទីរពេទ្យលើកលែងការបង់ថ្លៃដោយអត់សួរនាំទាំងអស់ហើយការផ្ដល់សេវារបស់យើងគឺផ្ដល់សេវាជូនប្រជាពលរដ្ឋមុនបានអនុញ្ញាតឲ្យគាត់ទៅធ្វើការបង់ប្រាក់ឬការទូទាត់ជាក្រោយនេះគឺជាអ្វីដែលយើងកំពុងតែយកចិត្តទុកដាក់ពង្រឹងហើយយើងមន្ត្រីម្នាក់លោកខិតខំបំពេញការងារនេះប្រកបដោយបរិយាសកម្មនិងការទទួលត្រូវក្នុងវិជ្ជាជីវៈរបស់ខ្លួនបាទសេវាសុខាភិបាលសម្រាប់ថ្នាក់មណ្ឌលសុខភាពគឺជាសេវាសុខាភិបាលដែលយើងផ្ដល់បឋមអញ្ចឹងនៅពេលដែលករណីដែលយើងពិសេសគឺពេលដែលប្រជាពលរដ្ឋលោកទទួលសេវាយើងផ្ដល់សេវាសំណុំសកម្មភាពគេហៅអបបរមាគឺបឋមមានន័យថាប្រសិនបើករណីធ្ងន់ចូលមកគឺលើសពីសមត្ថភាពរបស់គាត់គឺនៅតាមមណ្ឌលសុខភាពយើងមានប័ណ្ណប្រព័ន្ធឡានបញ្ជូនអញ្ចឹងមណ្ឌលសុខភាពមួយចំនួនក៏យើងមានដាក់ឡានអំឡុងព្រោះយើងមិនអាចដាក់ពង្រីកឡានអំឡុងគ្រប់ទេអញ្ចឹងបើសិនជាហួសលទ្ធភាពគាត់មណ្ឌលសុខភាពត្រូវធ្វើការបញ្ជូនអ្នកជំងឺនឹងមកកាន់មន្ទីរពេទ្យបាទទៅតាមលំដាប់ថ្នាក់របស់គាត់ប្រសិនបើមណ្ឌលសុខភាពនឹងស្ថិតនៅក្រោមការិយាល័យសុខាភិបាលទីស្រុកប្រតិបត្តិម្លាយអញ្ចឹងការបញ្ជូនពីមណ្ឌលសុខភាពគឺត្រូវបញ្ជូនទៅមណ្ឌលសុខភាពម្លាយដែលនៅជិតគឺយើងត្រូវរុញប្រជាពលរដ្ឋទៅមណ្ឌលសុខភាពដែលនៅជិតកន្លែងគាត់ហើយបើសិនជាដល់មន្ទីរពេទ្យម្លាយគាត់ថាមន្ទីរពេទ្យម្លាយគាត់គ្មានលទ្ធភាពឬលើសពីសមត្ថភាពរបស់គាត់ត្រូវបញ្ជូនបន្តមកមន្ទីរពេទ្យកម្រិត CVA 2ឬបញ្ជូនមកកាន់មន្ទីរពេទ្យខេត្តរបស់យើងគឺមន្ទីរពេទ្យសំណុំសកម្មភាពបង្គ្រប់កម្រិត3ដែលយើងមានគ្រប់សេវាទាំងអស់បាទនេះគឺជាប្រព័ន្ធនៃការបញ្ជូននិងការទំនាក់ទំនងរបស់យើងហើយមណ្ឌលសុខភាពមិនមានសិទ្ធិបញ្ជូនករណីនឹងហួសចេញទៅភ្នំពេញដោយមិនបានឆ្លងកាត់ប្រព័ន្ធរបស់យើងមកមន្ទីរពេទ្យនៅក្នុងដែនសមត្ថកិច្ចរបស់ពួកយើងត្រូវមិនជូនឲ្យគាត់មកចិត្តសិនបើសមត្ថកិច្ចមន្ទីរពេទ្យកម្រិត1គាត់អាចធ្វើបានគឺគាត់ទទួលការពិនិត្យព្យាបាលបើយើងមើលទៅថាសមត្ថភាពគាត់អត់បានករណីនឹកធ្ងន់គាត់នឹងធ្វើការបញ្ជូនបន្តរបស់យើងអានេះគឺជាលំដាប់នៃការបញ្ជូនរបស់យើងបាទនេះគឺជាហើយមុនបញ្ជូនគឺយើងមានប្រព័ន្ធតំណែងគ្នាគឺយើងមានការបិទគឺមណ្ឌលសុខភាពបើសិនជាគិតថាគាត់បញ្ជូនជំងឺមកអញ្ចឹងករណីជំងឺធ្ងន់ឧទាហរណ៍ជំងឺធ្ងន់មានករណីសម្រាលកូនធ្លាក់ឈាមគឺគាត់ខលទូរស័ព្ទ direct មកកាន់ផ្នែករបស់មន្ទីរពេទ្យរបស់យើងនៅយើងមានប័ណ្ណជូននៅតាមមណ្ឌលសុខភាពអញ្ចឹងដើម្បីធ្វើម៉េចឲ្យខាងនេះដឹងមកដល់គឺយើងទទួលគាត់ឲ្យបានលឿនដើម្បីធានាធ្វើម៉េចសុវត្ថិភាពជូនដល់អ្នកជំងឺហើយឲ្យការផ្ដល់សេវារបស់យើងបានទាន់ពេលវេលាសម្រាប់សង្គ្រោះប្រជាពលរដ្ឋឲ្យបានកុំឲ្យមានករណីគ្រោះថ្នាក់គឺយើងត្រូវតែធ្វើកិច្ចការនេះបាទជាមួយគ្នានេះដែរវិស័យសុខាភិបាលនៅក្នុងខេត្តបន្ទាយមានជ័យមានអង្គភាពចំនួន4បានជាប់ជាអង្គភាពផ្ដល់សេវាសាធារណៈគំរូដូចជាមន្ទីរពេទ្យបង្អែកសេរីសោភ័ណ្ឌបានទទួលវិញ្ញាបនបត្រទទួលស្គាល់ជ័យលាភីអង្គភាពផ្ដល់សេវាសាធារណៈគំរូចំណាត់ថ្នាក់លេខ2ប្រចាំឆ្នាំ2024មន្ទីរពេទ្យបង្អែកព្រះនេត្រព្រះជាប់ចំណាត់ថ្នាក់លេខ3មន្ទីរពេទ្យបង្អែកម៉ាឡៃសន្តិភាពជាប់ចំណាត់ថ្នាក់លេខ7និងមន្ទីរពេទ្យបង្អែកខេត្តមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីជាប់ចំណាត់ថ្នាក់លេខ6មន្ទីរពេទ្យបង្អែកខេត្តមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីមានអគារចំនួន19អគារនិងគ្រែចំនួន240គ្រែដោយផ្ដល់សេវា24ម៉ោងលើ24ម៉ោងក្នុងមួយថ្ងៃបាទមន្ទីរពេទ្យខេត្តមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីហ្នឹងគឺពីដើមឡើងខលឡើងតាំងពីឆ្នាំ1964ជាអំណោយរបស់រាជរដ្ឋាភិបាលប្រទេសជប៉ុននឹងហើយក្រោយឆ្នាំ79មកដល់ឆ្នាំ87ហ្នឹងគឺមន្ទីរពេទ្យយើងស្ថិតនៅក្រោមខេត្តបាត់ដំបងក៏ហ្នឹងឥឡូវជាមន្ទីរពេទ្យខេត្តខរបស់មន្ទីរពេទ្យខេត្តបាត់ដំបងដល់ឆ្នាំ1988យើងចាប់ផ្ដើមបំបែកខេត្តទៅជាខេត្តបន្ទាយមានជ័យមន្ទីរពេទ្យ
យើងនេះក៏ខ្លាយទៅជាមន្ទីរពេទ្យខេត្តរបស់ខេត្តបន្ទាយមានជ័យវិញបាទហើយនៅឆ្នាំ2006នឹងយើងបានចាប់ផ្ដើមកសាងអគារថ្មីមួយរបស់ជប៉ុនហ្នឹងជាជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលប្រទេសជប៉ុនហើយគម្រោងហ្នឹងបានចប់នៅឆ្នាំ2007និងសម្ពោធដាក់ឲ្យប្រើប្រាស់នៅឆ្នាំ2007ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់អតីតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិអចក្រកម្ពុជានៅពេលនោះបាទហើយចាប់ពី2007រហូតមកដល់បច្ចុប្បន្នហ្នឹងមន្ទីរពេទ្យជាមន្ទីរពេទ្យ CPA កម្រិត3បាទ CPA កម្រិតរបស់ខេត្តគ្រប់ដណ្ដប់លើប្រជាជនទូទាំងខេត្តហើយដែលមានអគារសរុប19ហើយមានក្រេ240ក្រេរួមទាំងក្រេល្បែង45ហើយនឹងមានសេវាទាំងអស់មាន19ផ្នែកទៀតបាទពាក់ព័ន្ធទៅនឹងផ្នែកផ្ដល់សេវាហ្នឹងយើងមានផ្នែកសម្រាប់ពេទ្យដែលមានផ្នែកសង្គ្រោះបន្ទាន់ផ្នែកសម្ភពរោគស្ត្រីផ្នែកចក្ខុរោគផ្នែកជំងឺទូទៅផ្នែកកុមារទារកផ្នែករបេងជំងឺសួតផ្នែកវះកាត់ផ្នែកសង្គ្រោះបន្ទាន់និងផ្នែកវះរបួសបាទពាក់ព័ន្ធនឹងផ្នែកពិនិត្យជំងឺក្រៅយើងមានផ្នែកចក្ខុរោគមានផ្នែកសុខភាពមាត់ធ្មេញផ្នែកតិចច្រមុះពងកផ្នែកពិនិត្យរោគស្ត្រីផ្នែកជំងឺទូទៅជំងឺមិនឆ្លងជំងឺឆ្លងមានសុខភាពផ្លូវចិត្តផ្នែកព្យាបាលដោយចលនាផ្នែកជំងឺឱកាសនិយមផ្នែកជំងឺរបួសហើយនិងសុខភាពទូទៅបាទផ្នែកអម clinic វាមានសេវាវិទ្យុសាស្ត្រអេកូសាស្ត្រហើយ CT scan MRI មានអគ្គិសនីបេះដូងផ្នែកមន្ទីរពិសោធន៍ហើយនិងផ្នែកមជ្ឈមណ្ឌលផ្ដល់ឈាមបាទថ្មីនេះមន្ទីរពេទ្យយើងបានទទួលបាន GDP លេខ6ពាក់ព័ន្ធនឹងការផ្ដល់សេវាសាធារណៈគំរូហ្នឹងគឺយើងបានទទួលចំណាត់ថ្នាក់លេខ6ក្រោយពីការវិតម្លៃរបស់គណៈកម្មការហើយគឺយើងបានទទួលពីវិញ្ញាបនបត្រដែលទទួលស្គាល់ដោយរាជរដ្ឋាភិបាលពាក់ព័ន្ធទៅនឹងមន្ទីរពេទ្យយើងហ្នឹងគឺយើងមានចក្ខុវិស័យនិងបេសកកម្មចក្ខុវិស័យរបស់មន្ទីរពេទ្យយើងហ្នឹងគឺជាមូលដ្ឋានសុខាភិបាលដែលផ្ដល់ក្តីសង្ឃឹមនិងទំនុកចិត្តផ្នែកសេវាសុខាភិបាលនឹងជូនសាធារណជនហើយយើងក៏មានបេសកកម្មរបស់យើងគឺយើងផ្ដល់សេវាព្យាបាលនិងថែទាំសុខភាពជូនសាធារណជននឹង24ម៉ោង7ថ្ងៃក្នុងមួយសប្តាហ៍ហើយយើងគឺធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សបាទបំពាក់បរិក្ខារឧបករណ៍វិទ្យាសាស្ត្រហើយនឹងការផ្លាស់ប្ដូរឥរិយាបថតាមរយៈការបណ្ដុះបណ្ដាលធ្វើបដិសណ្ឋារកិច្ចហើយនឹងការគ្រប់គ្រងកិច្ចការរដ្ឋបាលនិងបច្ចេកទេសហើយការបង្ការការឆ្លងរោគនៅក្នុងមន្ទីរពេទ្យហើយនឹងការឆ្លើយតបទៅនឹងគ្រោះមហន្តរាយផ្សេងបាទជាបឋមសូមថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលហើយនឹងក្រុមការងារទាំងអស់ដែលបានវិតម្លៃដល់មន្ទីរពេទ្យរបស់យើងខ្ញុំបានជាប់ GDP ដល់គំរូសាធារណៈលេខ6ហើយសង្ឃឹមថាក្រោយពីការវិតម្លៃនឹងមន្ទីរពេទ្យរបស់យើងនឹងទទួលបាននៅអ្នកជំងឺយ៉ាងច្រើនបាទដោយសារការវិតម្លៃនឹងយើងវាមានទូលំទូលាយវាមានកេរ្តិ៍ឈ្មោះអញ្ចឹងយើងបានទទួលនឹងជំងឺច្រើនហើយទន្ទឹមនឹងក៏សូមថ្លែងអំណរគុណជាថ្មីដល់រដ្ឋាភិបាលដែលបានឧបត្ថម្ភគ្រប់គ្រងទាំងសម្ភារៈទាំងពីហេដ្ឋារចនាសម្ព័ន្ធដើម្បីបម្រើដល់ប្រជាជនយើងនៅតាមមូលដ្ឋានទាំងអស់ដោយអស់លោកឃើញស្រាប់ប្រជាជនយើងនឹងយើងបានទទួលអ្នកជំងឺច្រើនបាទហើយអ្នកជំងឺឥឡូវហ្នឹងភាគច្រើនគាត់អញ្ជើញមកសេវាសាធារណៈដោយសារសេវាសាធារណៈយើងមានការរីកចម្រើនច្រើនបាទហើយសូមជាមចំនឹងសូមជូនពរគ្រប់ជូនពរដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលដល់គ្រប់អង្គប្អូនទាំងអស់ឲ្យជួបប្រទះទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបាទសូមអរគុណបាទខេត្តបន្ទាយមានជ័យមានការអភិវឌ្ឍយ៉ាងឆាប់រហ័សលើវិស័យរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដោយកត្តាទាំងនេះហើយទើបមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តបន្ទាយមានជ័យបានអនុវត្តនូវតួនាទីភារកិច្ចក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយស្មារតីទទួលខុសត្រូវខ្ពស់ដូចជាខិតខំប្រឹងប្រែងក្នុងការងាររៀបចំដែនដីផែនការប្រើប្រាស់ដីនិងប្លង់គោលប្រើប្រាស់ដីការងារនគររូបនីយកម្មនិងសំណង់ការងារសំណង់និងការងារចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធ
បានកំពុងដំណើរការវាស់វែងដីជូនប្រជាពលរដ្ឋនិងគ្រប់ស្ថាប័នរដ្ឋរហូតមកដល់ត្រីមាសទី1ឆ្នាំ2025នេះមន្ទីរបានចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធបានចំនួន8ក្រុងស្រុកនៅសល់ស្រុកថ្មពួកដែលកំពុងដំណើរការចុះបញ្ជីថែមទៀតជាមួយគ្នានេះបានចេញវិញ្ញាបនបត្រសម្គាល់អចលនវត្ថុជូនប្រជាពលរដ្ឋបានជាង310000ប័ណ្ណពាក់ព័ន្ធនឹងការងារចុះបញ្ជីជាប្រព័ន្ធយើងលើក្បាលដីបានស្មើ67000ក្បាលដីជាងហ្នឹងគឺយើងចេញបានជាង31000ក្បាលដីហើយដែលយើងគ្រោងបញ្ចប់ការវាស់វែងទូទាំងខេត្តនៅសប្តាហ៍ទី2ខែឧសភាឆ្នាំ2025ខាងមុខនេះពាក់ព័ន្ធនឹងដំណាក់កាលនៃការចុះបញ្ជីជាប្រព័ន្ធហ្នឹងយើងមាន5ដំណាក់កាលហើយបច្ចុប្បន្ននេះគឺជាជំហានទី1ដំណាក់កាលទី1យើងគឺការរៀបចំវាស់វែងដំណាក់កាលទី2គឺយើងរៀបចំឯកសារនៃការវិនិច្ឆ័យបន្ទាប់ពីវិនិច្ឆ័យហើយយើងបិទផ្សាយយើងរៀបចំឯកសារនិងចេញបានតែម្ដងបាទក៏សូមផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋដែលមានក្បាលដីនៅទូទាំងខេត្តបន្ទាយមានជ័យយើងដែលនៅក្នុង9ក្រុងស្រុកហ្នឹងបើសិនជាក្នុងករណីដែលបងប្អូនខកខានមិនបានចូលរួមវាស់វែងទេសូមអញ្ជើញមកតំណែងជាមួយខាងក្រុមការងារយើងដើម្បីវាស់វែងជូនតាមស្រុកអ្វីត្បិតថាយើងវាស់ចប់8ក្រុងស្រុកមែនប៉ុន្តែយើងក៏នៅរក្សាម៉ាស៊ីនដើម្បីវាស់វែងជូនគាត់អ្នកដែលមកមិនទាន់អញ្ចឹងឲ្យគាត់អញ្ជើញមកដើម្បីវាស់វែងឲ្យបានគ្រប់គ្នាសម្រាប់ស្រុកថ្មពួកដែលយើងត្រូវវាស់គឺនៅចំនួន53ភូមិក្បាលដីដែលនៅសេសសល់ត្រូវវាស់វាជាង10000ក្បាលដីទេបាទយើងបញ្ចប់ហើយបងដូចជំរាបពីមុនអញ្ចឹងថា9ក្រុងស្រុកយើងចប់8ក្រុងស្រុកហើយអញ្ចឹងយើងជាស្រុកចុងក្រោយគោលដៅចុងក្រោយផងយើងហើយបាទបន្ទាប់ពីយើងវាស់វែងចប់ហើយយើងនឹងរៀបចំការងារវិនិច្ឆ័យអីផ្សេងដើម្បីបន្តចេញបានជូនបងប្អូនជាពលរដ្ឋយើងសម្រាប់ការងារសម្បទានដីសង្គមកិច្ចយើងមាននៅមួយឃុំដែរនៅឃុំបោចានៅស្រុកភ្នំស្រុកដែលមកដល់បច្ចុប្បន្ននេះខាងកំពុងរៀបរយបោះបកគោព្រំហើយនឹងឈូសឆាយហេដ្ឋារចនាសម្ព័ន្ធបាទចំពោះការរៀបចំប្លង់គោលបច្ចុប្បន្ននេះយើងធ្វើចំនួន2ឃុំគឺឃុំជុំបរីហើយនិងឃុំពនេតព្រះយើងបានជាង50%ហើយដោយឡែកសម្រាប់ក្រុងប៉ោយប៉ែតគឺយើងធ្វើការកែសម្រួលដែលប្លង់គោលយើងបានដាក់ឲ្យអនុវត្តឆ្នាំ2019ដោយសារសន្ទុះមានការអនុវត្តខ្លាំងលឿនអញ្ចឹងឥឡូវយើងកំពុងតែស្នើសុំកែសម្រួលនៅក្នុងខេត្តបន្ទាយមានជ័យហ្នឹងវិស័យសំណង់បើយើងមើលទៅដែលមានសន្ទុះខ្លាំងតែ2ក្រុងស្រុកតែ2ក្រុងទេគឺក្រុងសេរីសុភ័ណ្ឌហើយក្រុងប៉ោយប៉ែតហ្នឹងឃើញសន្ទុះនៃការសាងសង់ឃើញមានសន្ទុះខ្លាំងដែលយើងចែកជា3សមត្ថកិច្ចគឺសមត្ថកិច្ចក្រុងស្រុកសមត្ថកិច្ចខេត្តហើយនិងសមត្ថកិច្ចក្រសួងក្រុមការចេញលិខិតអាជ្ញាបាទជាទិសដៅផនមន្ទីរដែលឆ្លើយតបទៅនឹងការណែនាំរបស់ថ្នាក់ដឹកនាំក្រសួងដែលមានអាដាមសាយសមាលោកបញ្ញយុរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មានអាដាមអាបាលគឺយើងតម្រង់ទិសឲ្យស្របជាមួយនឹងផែនការផនក្រសួងយើងមានការចុះបញ្ជីបង្ហើយសេវាគាប់ចិត្តបរិយាកាសគ្មានវិវាទហើយនឹងរឿងទន្លេសាបអាហ្នឹងគឺជាទិសដៅដែលមន្ទីរយើងត្រូវអនុវត្តបាទនេះជាកិច្ចការគោលរបស់យើងក្នុងចំណោមហ្នឹងហើយយើងមានកិច្ចការផ្សេងទៀតដូចជាពាក់ព័ន្ធនឹងការបម្រើសេវាសាធារណៈគឺឥឡូវយើងមាន2យន្តការហើយគឺយន្តការទី1គឺយើងប្រើប្រាស់តាមរូបភាពច្រកចេញចូលទៅមួយហើយសេវាមួយទៀតដែលយើងទៅអនុវត្តថ្មីហ្នឹងហើយមានភាពងាយស្រួលរហ័សហ្នឹងគឺសេវាអនឡាញបាទវិស័យសាធារណការនិងដឹកជញ្ជូនខេត្តបន្ទាយមានជ័យបច្ចុប្បន្នមានលក្ខណៈល្អប្រសើរដោយមន្ទីរបានខិតខំប្រឹងប្រែងក្នុងការកសាងជួសជុលថែទាំហេដ្ឋារចនាសម្ព័ន្ធស្ពានផ្លូវថ្នល់ដែលមានស្រាប់ប្រកបដោយគុណភាពនិងនិរន្តរភាពដើម្បីប្រើប្រាស់បានយូរអង្វែងកាត់បន្ថយការចំណាយថវិកាជាតិកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងការរៀបចំសណ្ដាប់ធ្នាប់នៅតាមដងផ្លូវឲ្យមានសោភ័ណភាពល្អជាងនេះទៀតមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបន្ទាយមានជ័យក្នុងឆ្នាំ2025នេះបានបន្តអនុវត្តគម្រោងកសាងប្រព័ន្ធលូបង្ហូរទឹកកខ្វក់ប្រវែង110គីឡូម៉ែត្រនៅក្រុងសេរីសុភ័ណ្ឌនិងលូបង្ហូរទឹកភ្លៀង8គីឡូម៉ែត្រនិងស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់មួយកន្លែងមាន8ស្រះ
និងកសាងផ្លូវប្រភេទ DBST 5 គីឡូម៉ែត្រដែលគាំទ្រដោយធនាគារអភិវឌ្ឍន៍អាស៊ី ADB ព្រមជាមួយគ្នានេះមន្ទីរក៏បានយកចិត្តទុកដាក់ក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋលើវិស័យដឹកជញ្ជូនដូចជាបង្កើតឲ្យមានមជ្ឈមណ្ឌលត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តដែលបានដំណើរការកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2021មជ្ឈមណ្ឌលនេះក្នុងមួយថ្ងៃត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តជូនប្រជាពលរដ្ឋបានប្រមាណពី40ទៅ50ម៉ឺនគ្រឿងនៅក្នុងខេត្តមន្ទីរមានជ័យនេះគឺវិស័យសាធារណការនិងដឹកជញ្ជូនមានសារៈសំខាន់ណាស់បាទគឺទី1វិស័យសាធារណការគឺការជួសជុលហេដ្ឋារចនាសម្ព័ន្ធទាំងអស់ដែលស្ថិតក្រោមសមត្ថកិច្ចរបស់មន្ទីរសាធារណការមានទី1គឺក្រោមថវិការបស់រាជរដ្ឋាភិបាលកម្ពុជា គឺការងារជួសជុលថែទាំកំណត់ផ្លូវជាតិនិងផ្លូវខេត្តជាប្រចាំប្រវែង600គីឡូម៉ែត្រទី2ការងារស្ថាបនាផ្លូវដោយក្រាលកស៊ូ DBST ប្រវែង9គីឡូ200ម៉ែត្រនិងចាក់បេតុងសរសៃដែកប្រវែង540ម៉ែត្រទី3គឺការងារជួសជុលនិងគូសគំនូសសញ្ញានៅក្នុងកំណត់ផ្លូវជាតិផ្លូវខេត្តនៅក្នុងក្រុងសិរីសភ័ណ្ឌនិងជួសជុលភ្លើងសញ្ញាចរាចរណ៍នៅក្នុងក្រុងសិរីសភ័ណ្ឌគឺសម្រេចបាន 100% បាទទី2គឺក្រោមការចូលរួមថវិការបស់ដៃគូអភិវឌ្ឍន៍នានាផ្សេងៗទី1មានគម្រោងស្ដារឡើងវិញកំណត់ផ្លូវជាតិលេខ5ពីសិរីសភ័ណ្ឌរហូតដល់ក្រុងប៉ោយប៉ែតដែលមានប្រវែង35គីឡូម៉ែត្របាទហើយជាថវិការញ្ញទានសម្បទានរបស់ប្រទេសជប៉ុនដែលសប្តាហ៍នេះយើងសម្រេចបានប្រមាណជា 20% នៃគម្រោងទី2គឺគម្រោងសាងសង់ប្រព័ន្ធលូបង្ហូរទឹកកខ្វក់ប្រវែង110គីឡូម៉ែត្រនិងលូបង្ហូរទឹកភ្លៀងប្រវែង8គីឡូម៉ែត្រនិងជួសជុលស្ដារឡើងវិញកំណត់ផ្លូវដែលខូចខាតដោយគម្រោងគឺប្រវែង5គីឡូម៉ែត្រនិងនៅក្នុងនោះដែរគឺមានស្ថានីយ៍ចម្រោះទឹកកខ្វក់មួយកន្លែងនិងស្ថានីយ៍បូមទឹកចំនួន4កន្លែងដែលជាថវិកាហិរញ្ញទានសម្បទានរបស់ធនាគារអភិវឌ្ឍន៍អាស៊ីបាទសូមបញ្ជាក់បន្ថែមស្ថានីយ៍ទីតាំងចម្រោះទឹកកខ្វក់ដែលមានទីតាំងនៅទីនេះគឺយើងគ្រោងបញ្ចប់នៅដាក់ប្រើប្រាស់យ៉ាងចុងឆ្នាំ2025ខាងមុខនេះបាទសម្រាប់ទីតាំងនេះគឺគម្រោងស្ថិតក្នុងគម្រោងគ្រប់គ្រងបរិស្ថានជុំវិញបឹងទន្លេសាបគឺសរុបជារួមគឺយើងការពារទឹកកខ្វក់ដែលកាលពីមុននោះគឺហូរបាចហាចតាមរបៀបធម្មជាតិអញ្ចឹងក្រោយពីដែលគម្រោងនេះបញ្ចប់ទៅគឺយើងនៅក្នុងក្រៃសិរីសភ័ណ្ឌទាំងអស់ទឹកដែលប្រើប្រាស់របស់បងប្អូនជាពលរដ្ឋនៅក្នុងក្រុងទាំងអស់គឺយើងប្រមូលចូលតាមបំពង់ទយោដែលមានប្រវែង110គីឡូម៉ែត្រនេះហើយយើងបង្ហូរឬក៏បូមតាមស្ថានីយ៍4ដែលយើងមានស្ថានីយ៍4សម្រាប់បូមបញ្ជូនមកទីតាំងស្ថានីយ៍អាងចម្រោះនេះហើយយើងធ្វើការប្រព្រឹត្តកម្មតាមលក្ខណៈបច្ចេកទេសបាទដែលមានស្រះ8មានស្រះ4បង្ហូរចូលបន្ទាប់មកយើងមានស្រះ4ទៀតសម្រាប់ធ្វើប្រព្រឹត្តកម្មមុននឹងបង្ហូរចូល direct ទៅអូធម្មជាតិបាទសម្រាប់លើវិស័យការងារដឹកជញ្ជូនគឺមន្ទីរយើងបានយកចិត្តទុកដាក់សំខាន់គឺការងារផ្ដល់សេវាជូនបងប្អូនប្រជាពលរដ្ឋឲ្យស្របតាមគោលការណ៍ណែនាំឬក៏ប្រកាសផ្សេងៗរបស់ក្រសួងសាធារណការក៏ដូចជាថ្នាក់ដឹកនាំបាទហើយនឹងមួយទៀតគឺសេវាជាចល័តជារថយន្តត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តបាទនឹងក៏យើងមានទីតាំង fix នៅក្នុងខេត្តបន្ទាយមានជ័យយើងដែរបាទសម្រាប់សេវាផ្សេងៗទៀតដូចសេវាចុះបញ្ជីតូចចក្រយានយន្តត្រីចក្រយានយន្តក៏ដូចជារថយន្តផ្សេងៗគឺយើងបានធ្វើប្រតិភូកម្មទៅច្រកចេញចូលតែមួយរបស់រដ្ឋបាលខេត្តបាទការងារសម្អាតតាមដងផ្លូវដូចជារុក្ខជាតិ
ប្រៃឈើនៅតាមដងផ្លូវជាតិសំខាន់ជាពិសេសហើយទីប្រជុំជនហើយទី3ក៏ដែលយើងបានធ្វើកន្លងនេះគឺភ្លើងបំភ្លឺផ្លូវសាធារណៈកំណត់ផ្លូវជាតិលេខ5 4គីឡូនេះគឺយើងមាន5ទីតាំងដែលយើងបានដាក់បំភ្លឺហើយជូនបងប្អូនប្រជាពលរដ្ឋ100% ហ្នឹងគឺជាការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍មួយកម្រិតផងដែរបាទការជំរុញកសាងថែទាំនិងគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពនៅរចនាសម្ព័ន្ធធារាសាស្ត្រគឺជាគោលដៅយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដូចនេះមន្ទីរធនធានទឹកនិងឧតុនិយមខេត្តបន្ទាយមានជ័យនៃក្រសួងធនធានទឹកនិងឧតុនិយមបានសហការយ៉ាងជិតស្និទ្ធជាមួយរដ្ឋបាលខេត្តដៃគូអភិវឌ្ឍខិតខំអភិវឌ្ឍប្រព័ន្ធស្រោចស្រពផ្ទៃដីនិងការបង្កើនប្រសិទ្ធភាពក្នុងការប្រើប្រាស់ប្រព័ន្ធធារាសាស្ត្រដែលមានស្រាប់ដោយធ្វើការស្ដារជួសជុលនិងកសាងទំនប់អាងទឹកជាច្រើនកន្លែងដើម្បីបម្រើសេចក្តីត្រូវការចាំបាច់របស់ប្រជាពលរដ្ឋលើវិស័យកសិកម្មនៅទូទាំងខេត្តបន្ទាយមានជ័យមានប្រព័ន្ធធារាសាស្ត្រសរុបចំនួន87កន្លែងប្រព័ន្ធធារាសាស្ត្រខ្នាតធំ5កន្លែងប្រព័ន្ធធារាសាស្ត្រខ្នាតតូច6កន្លែងនិងប្រព័ន្ធធារាសាស្ត្រខ្នាតមធ្យម76កន្លែងបងហើយនឹងស្រីសាងគុណលោកស្នាយើងឃើញថានៅក្នុងខេត្តបន្ទាយមានជ័យនេះគឺមានប្រព័ន្ធធារាសាស្ត្រច្រើនដែលក្រសួងបានធ្វើបានអនុវត្តធ្វើហើយនឹងខេត្តក៏បានធ្វើហើយនឹងអង្គការក្រៅរដ្ឋាភិបាលក៏ជួយសហការងារនេះនៅក្នុងខេត្តបន្ទាយមានជ័យអញ្ចឹងជាដំបូងនេះគឺខ្ញុំបាទសូមរំលឹកពីរឿងស្ថានភាពឧតុនិយមបន្តិចមុននឹងចូលដល់ការងារបាទស្ថានភាពឧតុនិយមយើងឃើញថាបើឆ្នាំ2023-24នេះយើងឃើញប្រៀបធៀបគ្នាទៅខុសគ្នា195មីលីម៉ែត្រដោយសារឆ្នាំ2024នេះយើងសរុបទៅបានដល់965ទេបាទ65មីលីម៉ែត្រអញ្ចឹងបើធៀប2023ហ្នឹងគឺខុសគ្នា190 supply នេះគឺមីលីម៉ែត្រគឺស្អីដែរមីលីម៉ែត្រគឺជាຂະຫນາດរបស់ទឹកភ្លៀងដែលធ្លាក់មកក្នុងផ្ទៃដីរបស់យើងគឺគេគិតជាមីលីម៉ែត្របាទហើយបន្តទៅទៀតនៅក្នុង2025នេះយើងទៅតែទទួលទឹកភ្លៀង3ដងដែលសរុបបានតែ31មីលីម៉ែត្រទេបាទបន្តមកទៀតនៅក្នុងខេត្តរបស់ខ្ញុំបាននេះគឺអ្វីត្បិតតាក្តៅអញ្ចឹងហើយយ៉ាងណាមិញគឺបងប្អូនប្រជាពលរដ្ឋគឺខំប្រឹងប្រែងដល់ជួររស់កោះសាទោះជាភ្លៀង3ដងនោះមិនក៏ដោយក៏ប៉ុន្តែមិនទាន់បានធ្វើការសាបព្រោះនៅឡើយទេគ្រាន់តែកោះសាដើម្បីត្រៀមលក្ខណៈចូលខែវស្សាយើងនឹងចាប់ផ្ដើមព្រោះតែម្ដងបាទហើយនៅក្នុងនេះគឺយើងមានមន្ទីរគឺមានស្ថានីយ៍ឧតុនិយមស្វ័យប្រវត្តិនោះគឺមាន3កន្លែងបាទគឺទី1គឺនៅបរិវេណមន្ទីររបស់យើងខ្ញុំហើយមួយទៀតនៅស្រុកពោជ្រៅហើយមួយទៀតនៅស្រុកគោព្រៃអញ្ចឹងពាក់ព័ន្ធនឹងស្ថានភាពឧតុនិយមភ្លៀងក៏ដោយអីក៏ដោយនេះគឺវាស្វ័យប្រវត្តិនឹងអាចផ្ដល់របាយការណ៍ជាបន្តទៅដល់ក្រសួងបាទនឹងដឹងស្ថានភាពទូទៅចំនួនឬក៏ទឹកភ្លៀងទឹកអីហ្នឹងគឺពឹងផ្អែកទៅលើសន្តានីយ៍អូតូនិយមស្វ័យប្រវត្តិហើយយើងមានជលសាស្ត្រស្វ័យប្រវត្តិហ្នឹងក៏មាន5ដែរនៅពេលទឹកចំនួនគឺរាំងស្ងួតឬក៏ខ្យល់ព្យុះខ្យល់អីហ្នឹងគឺពាក់ព័ន្ធទៅនឹងជលសាស្ត្រហ្នឹងដែរបាទខ្ញុំបាទសូមរាយការណ៍ជូនថាទីតាំងដែលយើងឈរនេះគឺជាទីតាំងគម្រោងអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រនិងកាត់បន្ថយទឹកជំនន់បាទគម្រោងនេះគឺឧបត្ថម្ភនិងគាំទ្រថវិកាពីកូរ៉េបាទហើយគម្រោងនេះវាអាចជួយដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តរបស់យើងនេះមាន4ស្រុកគឺ4ស្រុកក្រុងហើយមានស្រុក2គឺស្រុកអូជ្រៅហើយនិងស្រុកអាឡៃ
ហើយដែលក្រុងមានក្រុងប៉ោយប៉ែតនិងក្រុងស្រីសុភ័ណ្ឌអញ្ចឹងវាបំរើឲ្យប្រជាពលរដ្ឋនៅក្នុង4ស្រុកក្រុងហ្នឹង ខេត្តបន្ទាយមានជ័យមានសក្តានុពលយ៉ាងខ្លាំងលើវិស័យកសិកម្មដោយអំណោយផលដល់ការបង្កើនផលស្រូវដាំដំណាំដំឡូងមីពោតមៀនស្វាយចន្ទីនិងដំណាំបន្លែគ្រប់ប្រភេទតាមរយៈផលិតកម្មទំនើបនៃវិស័យកសិកម្មបានធ្វើឲ្យកសិករភាគច្រើនមានការផ្លាស់ប្ដូរពីផលិតកម្មបែបធម្មជាតិមកជាផលិតកម្មបែបវិទ្យាសាស្ត្រដោយមានការរៀបចំដីការប្រើប្រាស់ពូជជីទឹកនិងឧបករណ៍ទំនើបតាមលក្ខណៈបច្ចេកទេសស្របពេលដែលមានការកែលម្អប្រភពទឹកមានអាងប្រព័ន្ធស្រោចស្រពតូចធំនានាបានធ្វើឲ្យមូលដ្ឋានខ្លះអាចធ្វើបានពី2ទៅ3ដងក្នុងមួយឆ្នាំនិងទទួលបានទិន្នផលកាន់តែខ្ពស់ឡើងពីមួយឆ្នាំទៅមួយឆ្នាំតាមការបញ្ជាក់ពីលោកប៉ាងវណ្ណសេតប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យបានឲ្យដឹងថានៅទូទាំងខេត្តបន្ទាយមានជ័យមានផ្ទៃដីកសិកម្មចំនួន 35,000 ហិកតាក្នុងនោះមានផ្ទៃដីស្រូវប្រាំងនិងស្រូវវស្សាប្រមាណ 27,000 ហិកតាផ្ទៃដីដំណាំជាង 10,000 ហិកតាដោយឡែកចំពោះការចិញ្ចឹមសត្វវិញនៅក្នុងខេត្តមានទា 1,200,000 ក្បាលការប្រមូលផលស្រូវឆ្នាំនេះសម្រេចបាន 1,300,000 តោនស្មើនឹង 97% និងសល់ស្រូវសម្រាប់នាំចេញ 90,000 តោនជាមួយគ្នានេះដែរមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យបានចូលរួមចំណែកផ្សព្វផ្សាយនៅបច្ចេកទេសកសិកម្មដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពីបច្ចេកទេសក្នុងការបង្កើនផលស្រូវដាំដំណាំដែលមានសក្តានុពលដំណាំបន្លែគ្រប់ប្រភេទនិងចិញ្ចឹមសត្វផងដែរដើម្បីលើកស្ទួយជីវភាពរស់នៅឲ្យមានភាពធូរធារខេត្តបន្ទាយមានជ័យបច្ចុប្បន្ននេះមានភាពរីកចម្រើនយ៉ាងឆាប់រហ័សលើវិស័យឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងអ្នកវិទ្យាវត្តដោយមានតំបន់សេដ្ឋកិច្ចពិសេស3កន្លែងសួនឧស្សាហកម្ម1កន្លែងនិងមានរោងចក្រចំនួន23កន្លែងសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មសរុប 1267 មូលដ្ឋានដែលបានផ្ដល់ការងារយ៉ាងច្រើនដល់ប្រជាពលរដ្ឋចំពោះវិស័យទឹកស្អាតនៅខេត្តបន្ទាយមានជ័យមានក្រុមហ៊ុនផលិតនិងផ្គត់ផ្គង់ទឹកស្អាតចំនួន29មូលដ្ឋានដូចជារោងចក្រផលិតទឹកស្អាតខេត្តបន្ទាយមានជ័យរបស់ក្រុមហ៊ុនខុនអភិវឌ្ឍដំណើរការផលិតទឹកស្អាតជូនប្រជាពលរដ្ឋក្នុងមួយថ្ងៃបានពី 7,500 ម៉ែត្រគូបទៅ 8,500 ម៉ែត្រគូបសម្រាប់ប្រជាពលរដ្ឋ35ភូមិក្នុងសង្កាត់ចំនួន5ក្នុងក្រុងសេរីសោភ័ណ្ឌនិងភូមិបត់ត្រង់ភូមិបត់ត្រង់ស្រុកមង្គលបុរីរោងចក្រនេះមានអាងប្រព្រឹត្តកម្មទឹកស្អាតចំនួន3អាងស្តុកទឹកចំនួន3និងម៉ូទ័របូមទឹកឆៅ6ម៉ូទ័របូមចែកចាយទឹកចំនួន8ខ្ញុំអាចរៀបរាប់បានដោយក្រុមហ៊ុននឹងមានតិចទេធំណាបាទក្រុមហ៊ុនធំគឺក្នុងខេត្តនេះធំជាងគេមានតែ2ទេបាទមួយគឺក្រុមហ៊ុនកុកអាន Water Supply បាទនៅប៉ោយប៉ែតក្រុមហ៊ុននឹងផលិតទឹកច្រើនបាទមួយថ្ងៃផលិតរហូតដល់ផ្គត់ផ្គង់រហូតដល់ពីចន្លោះ7ទៅ 9,000 ម៉ែត្រគីបបាទផលិតច្រើនដល់ពេលស៊ីសផុនយើងនេះគឺក្រុមហ៊ុនក្រុងស្រីសុភ័ណ្ឌនេះគឺឈ្មោះក្រុមហ៊ុនខុនអភិវឌ្ឍទឹកស្អាតបាទក្នុងក្រុមហ៊ុនហ្នឹងអញ្ចឹងអ្នកខ្លះនៅតែច្រឡំថារដ្ឋកោទឹកតែពិតមែនទេគឺជាក្រុមហ៊ុនទឹកស្អាតឯកជនបាទក្រុមហ៊ុនហ្នឹងផលិតមិនច្រើនដូចខាងនោះទេបាទផលិតបានជាង 10,000 ច្រឡំ 10,000 ទៅ 20,000 ម៉ែត្រគីបប៉ុណ្ណឹងនៅក្នុងមួយខែក្នុងអីអញ្ចឹងវាតិចនៅពេលបច្ចុប្បន្ននេះវិស័យទឹកស្អាតយើងដោយមានការណែនាំពីថ្នាក់ដឹកនាំក្រសួងអត់បើមានដៃគូអភិវឌ្ឍចូលរួមបានចូលរួមទុនអីតែចំពោះបង្កើតទីតាំងថ្មីអត់ទេវាលំបាកវាយូរអញ្ចឹងទុកអាទីតាំងដែលនៅសេសសល់ហ្នឹងគឺសម្រាប់ក្រុមហ៊ុនដែលមានស្រាប់គេហៅពង្រីកតំបន់គ្រប់គ្រងតែម្ដងអញ្ចឹងមិនបាច់ធ្វើថ្មីទេព្រោះវាសេវាករហ្នឹងគ្រប់ឃុំគ្រប់អីអស់ហើយបាទគ្រប់ឃុំគ្រប់ស្រុកមានទាំងអស់គ្រាន់តែភូមិមួយចំនួនវាអត់ទាន់មានហេតុអីបានអត់មានអាហ្នឹងខ្ញុំអាចឆ្លើយជំនួសព្រោះខាងអគ្គិសនី
រដ្ឋឧបត្ថម្ភធនទៅលើវិស័យអគ្គិសនីចំពោះតំបន់ដាច់ស្រយាលដែលកន្លងមកយើងដឹងណាដោយរដ្ឋាភិបាលបានយកចិត្តទុកដាក់ទៅលើប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ដាច់ស្រយាលដូចជាព្រំដែនអីចឹងអញ្ចឹងតម្លៃភ្លើងរដ្ឋកំណត់ថាត្រូវលក់តម្លៃប៉ុន្មានអញ្ចឹងអាកន្លែងហ្នឹងវាមានភូមិឆ្ងាយគ្នាអញ្ចឹងទៅសេវាករដើម្បីឲ្យបានអញ្ចឹងរដ្ឋឧបត្ថម្ភធនបានធ្វើឲ្យមានច្រើនជាងយើងដោយខាងវិស័យទឹកស្អាតយើងនេះរដ្ឋអត់ទាន់មានជារួមអត់ទាន់មានឧបត្ថម្ភធននៅលើសេវាករទឹកស្អាតទេអញ្ចឹងធ្វើឲ្យអាភូមិដែលដាច់ស្រយាលមួយចំនួននិយាយនោះមិនភូមិឬក៏ផ្ទះប្រជាពលរដ្ឋដែលជួនកាលមាន2-300ម៉ែត្រ1គីឡូដីផ្ទះ 3-4 អញ្ចឹងកាលណាគាត់តទៅវាខាតទុនគាត់ក្នុងការវិនិយោគអញ្ចឹងធ្វើឲ្យអានឹងទឹកវានៅខ្វះតិចតួចជាមួយគ្នានេះដែរវិស័យព័ត៌មានក្នុងខេត្តបន្ទាយមានជ័យមានការរីកចម្រើនទៅមុខជាលំដាប់ដោយមន្ទីរព័ត៌មានខេត្តបន្ទាយមានជ័យបានខិតខំបំពេញការងាររបស់ខ្លួនទៅតាមគោលការណ៍ណែនាំរបស់ក្រសួងរដ្ឋបាលខេត្តក្រុមប្រឹក្សាខេត្តជាពិសេសប្រមុខរាជរដ្ឋាភិបាលបានចង្អុលបង្ហាញហើយមន្ទីរបានរៀបចំមន្ត្រីជំនាញឲ្យចុះយកព័ត៌មានថតរូបភាពតែងនិពន្ធអត្ថបទផលិតកម្មវិធីផ្សេងមានស្ពតខ្លីៗដើម្បីផ្សព្វផ្សាយតាមបណ្ដាញវិទ្យុ FM ទូរទស្សន៍ជាតិខេត្តហើយមានការផ្សាយបន្តផ្ទាល់ពីទូរទស្សន៍ជាតិកម្ពុជាវិទ្យុជាតិនៅរាល់ព្រឹត្តិការណ៍សំខាន់ៗរបស់រដ្ឋសភាព្រឹទ្ធសភានិងប្រមុខរាជរដ្ឋាភិបាលដើម្បីឲ្យបានទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានបានយល់ដឹងពីសកម្មភាពរបស់ថ្នាក់ដឹកនាំមន្ទីរព័ត៌មានខេត្តបន្ទាយមានជ័យបានធ្វើជាសេនាធិការរបស់ក្រសួងព័ត៌មាននិងរដ្ឋបាលខេត្តដែលបំពេញតួនាទីទ្រទ្រង់ផ្នែកវិស័យព័ត៌មានបច្ចេកទេសសម្រាប់ការងារព័ត៌មាននៅថ្នាក់ក្រោមជាតិសម្រាប់មន្ទីរព័ត៌មានខេត្តបន្ទាយមានជ័យក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់ឯកឧត្តមនាយករដ្ឋមន្ត្រីក្រសួងព័ត៌មាននោះគឺថាយើងបានដាក់ចេញយុទ្ធសាស្ត្រកំណែទម្រង់វិស័យព័ត៌មានហ្នឹងឲ្យផ្សាយឲ្យបានទាន់ពេលវេលាទាំងផ្សាយតាមបែបបុរាណនិងបែបdigital អញ្ចឹងក្រុមការដឹកនាំនេះគឺយើងបន្តយន្តការចាប់ពីរដ្ឋាភិបាលអាណត្តិទី6ក៏ដូចជាអាណត្តិទី7ក្រុមការដឹកនាំរបស់មហាបវរធិបតីនោះគឺក្រសួងព័ត៌មានយើងបានបន្តខិតខំអនុវត្តការងារប្រកបដោយស្មារតីទូខុសត្រូវក្នុងប្រវត្តិវិជ្ជាជីវៈខ្ពស់ក្រសួងបានផ្ដល់ណែនាំឲ្យមន្ទីរព័ត៌មានក្រមអាវ៉ាតនោះគឺពង្រឹងការងារនិងបរិវិសាលភាពនៃការផ្សព្វផ្សាយឲ្យកាន់តែទូលាយតាមរយៈយន្តការប្រព័ន្ធផ្សព្វផ្សាយតាមបែបប្រពៃណីក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយទំនើបក្នុងគោលបំណងយើងផ្ដល់នឹងលទ្ធភាពពេញលេញឲ្យប្រជាពលរដ្ឋនៅគ្រប់ទិសទីទទួលបានព័ត៌មានទាំងនោះស្របពេលដែលយើងផ្សាយព័ត៌មានតាមបែបបុរាណទាំងវិទ្យុទាំងទូរទស្សន៍ក្នុងបរិបទ digital ចុងក្រោយនេះគឺថាយើងផ្ដោតទៅលើការផ្សាយតាមបណ្ដាញសង្គមគឺយើងមានក្រុម5នាក់ខាងក្រុមព័ត៌មានសាធារណមតិគឺថាយើងបានទទួលការគ្រប់គ្រងពីឯកឧត្តមរដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលក៏យើងមានសម្ភារៈមានកុំព្យូទ័រមានម៉ាស៊ីនថតមានកាមេរ៉ាដើម្បីជួយជំរុញការងារផ្សព្វផ្សាយឲ្យរដ្ឋបាលខេត្តឲ្យបានលឿនកន្លងមកយើងមន្ទីរព័ត៌មានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយហ្នឹងហើយប៉ុន្តែបរិបទចុងក្រោយនេះគឺថាយើងយកបណ្ដាញសង្គមដើម្បីបង្ក្រាបនូវព័ត៌មានខ្លាំងៗឯកឧត្តមនាយករដ្ឋមន្ត្រីតែបានផ្ដល់អនុសាសន៍ឲ្យមន្ទីរព័ត៌មានខេត្តក្រុងទាំងអស់គឺថាជំរុញទី1គឺទប់ស្កាត់ព័ត៌មានខ្លាំងៗហើយយើងនឹងបន្សាបនៅព័ត៌មានចំណាកតិមួយចំនួនដែលតែងតែយកវេទិកាតាមប្រព័ន្ធផ្សព្វផ្សាយ digital មករិះគន់វាយប្រហារបទមកលើរដ្ឋាភិបាលអញ្ចឹងមន្ទីររបស់យើងមានក្រុមព័ត៌មានសាធារណមតិចំនួន5នាក់នោះគឺយើងបានដើរតួនាទីយ៉ាងសំខាន់គឺយើងផ្សាយទាំងព័ត៌មានស្របបានទាំងព័ត៌មានការអភិវឌ្ឍគ្រប់វិស័យរបស់អាជ្ញាធរខេត្តក៏ដូចជាសកម្មភាពនានារបស់រដ្ឋាភិបាលហើយយើងតែងតែបានទប់ស្កាត់នៅព័ត៌មានខ្លាំងៗដែលតែងតែជាតិពិសេសគឺប្រព័ន្ធផ្សព្វផ្សាយអគតិមួយចំនួនដែលតែងតែជ្រោកនៅក្រោមផ្លាកនិន្នាការប្រឆាំងគឺថាធ្វើព័ត៌មានតូចប៉ុន្តែផ្សព្វផ្សាយវាយប្រហារយើងត្រង់ទ្រីធំហើយសម្រាប់មន្ទីរព័ត៌មានយើងនេះយើងមានក្រុមយកព័ត៌មានធ្វើសកម្មភាពយ៉ាងសកម្មគឺមកក្រុមយើងដើរតាមបេដាម
ជាជំនួយការដល់បាខេតគឺថតគ្រប់សកម្មភាពរបស់ខេតហើយមកក្រុមទៀតយើងចុះផលិតព័ត៌មានឯកសារពាក់ព័ន្ធនឹងការអភិវឌ្ឍលើវិស័យកសិកម្មធនធានទឹកយើងធ្វើមកយើងធ្វើព័ត៌មានហើយយើងអស់តាម page Facebook របស់យើងព្រោះថាមានវិធីដែលជឿនលឿនចុងក្រោយនេះឯងផ្សាយតាមប្រព័ន្ធអនឡាញនេះឯងបានលឿនដោយទូទស្សន៍យើងពីមុនកាលមុនយើងដំណើរការព្រឹកឡើងយើងថតតល្ងាចបាទយើងចាក់តែឥឡូវនេះអត់ទេយើងលឿនណាស់ចុះទៅធ្វើសកម្មភាពរបស់ខេត្តរបស់ប្រធានក្រុមការងារថ្នាក់ជាតិអីយើងម្ដងព្រាមកាត់តភ្លាមយើងផ្សាយបានភ្លាមហើយយើងចែករំលែកគ្នាបានទាន់ពេលវេលាហើយសម្រាប់ខេត្តបន្ទាយមានជ័យនេះក្រោមការដឹកនាំដ៏ឆ្លៀវរបស់ឯកឧត្តមអ៊ុំរាត្រីអភិបាលខេត្តនោះគឺយើងមានក្រុមអ្នកនាំពាក្យបានថាយើងក្នុងស្រុកក្រុងទាំងអស់យើងមានក្រុមព័ត៌មាននឹងដែលមាននេះយើងចែករំលែកគ្នាលឿនណាឧទាហរណ៍ថាសម្ដេចធិបតីលោកអញ្ជើញទៅខាងណាអញ្ចឹងព័ត៌មានរបស់យើងត្រូវបានបែងចែកចូលក្នុងក្រុមហើយយើងបានចែករំលែកគ្នាអញ្ចឹងហាមទៅថាពេលយើងប្រឹងប្រែងផ្សព្វផ្សាយតាមប្រព័ន្ធនឹងខ្លាំងធ្វើឲ្យព័ត៌មានអកតេមួយចំនួនហាក់ដូចជាសាបមន្ទីរព័ត៌មានយើងមានក្រុមផលិតព័ត៌មាន3ក្រុមធំគឺមួយក្រុមគឺក្រុម AKP យើងធ្វើទាំងទូរទស្សន៍ទាំងវិទ្យុយើងផ្សាយនឹង AKP ហើយនឹងបដោតទៅលើក្រុម5នាក់ដែលថាក្រុមព័ត៌មានសាធារណមតិហើយវិទ្យុយើងមានខាងការិយាល័យវិទ្យុនោះយើងមានក្រុមរបស់យើងមានកាមេរ៉ាមានអីដូចគ្នាចុះផលិតព័ត៌មានអីមកយើងយកមកផ្សាយនឹង page វិទ្យុហើយយើងជួយ share គ្នាមិនមន្ទីរព័ត៌មានយើងទាំងអស់គ្នា20នាក់ជាងអញ្ចឹងគឺមានព័ត៌មានមកគឺជួយ share បន្តអញ្ចឹងណាហើយទូទស្សន៍របស់យើងផ្សាយបានថាក្រុមទូទស្សន៍យើងគ្រប់សកម្មភាពខេត្តទូទស្សន៍យើងទៅតាមរហូតបានថាទៀតការងារមនុស្សធម៌ការងារអតីតយុទ្ធជនការងារកាត់បាតក្រហមហើយអីគឺថាយើងបានចូលរួមយ៉ាងសកម្មក្នុងរឿងហ្នឹងប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃក៏បានយកចិត្តទុកដាក់យ៉ាងហ្មត់ចត់ក្នុងការបំពេញបែបបទជូនភ្ញៀវជាតិអន្តរជាតិដែលធ្វើដំណើរចេញចូលប្រទេសព្រមទាំងសហការត្រួតពិនិត្យមធ្យោបាយដឹកជញ្ជូននិងទំនិញគ្រប់ប្រភេទដែលចេញចូលព្រះរាជាណាចក្រកម្ពុជាសម្ដៅទប់ស្កាត់និងបង្ក្រាបទាន់ពេលវេលាបទល្មើសឆ្លងដែនការរត់ពន្ធជួញដូរមនុស្សខុសច្បាប់ការជួញដូរស្ត្រីកុមារការធ្វើចរាចរណ៍រូបិយវត្ថុคล้ายគ្រឿងញៀនវត្ថុបុរាណការដឹកជញ្ជូននិងការជួញដូរការប្រើប្រាស់អាវុធជាតិផ្ទុះបរិខាសឹកខុសច្បាប់និងបទល្មើសផ្សេងទៀតដើម្បីថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនិងប្រទេសជាតិខេត្តបន្ទាយមានជ័យមានច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតស្ថិតនៅភូមិក្បាលស្ពានសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតទូនទីភារកិច្ចរបស់ខ្ញុំគឺការគ្រប់គ្រងទូទៅនៅក្នុងតំបន់នេះគឺមើលតាមផ្នែកសម្ដាប់ធ្នាប់ផ្នែករដ្ឋបាលផ្នែកចេញចូលសពបែបយ៉ាងបើនិយាយរួមទៅតាមអង្គភាពមួយគឺគាត់ខាងគយគាត់ត្រួតពិនិត្យតាមលក្ខណៈបច្ចេកទេសរបស់គាត់គឺគាត់ពិនិត្យតំណែងកិច្ចពន្ធនិងបាទផ្សេងផ្នែកអន្តរនេះគឺគាត់មើលការគ្រប់គ្រងរបស់អ្នកដំណើរចេញចូលភ្ញៀវទេសចរជាតិអន្តរជាតិទៅតាមអ្នកបើមានបានឆ្លងដែនលិខិតឆ្លងដែននិងបានឆ្លងព្រំដែនបាទស្ថានភាពភ្ញៀវចេញចូលនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតនេះរយៈពេលត្រីមាសទី1នៃឆ្នាំ2025នេះគឺខាងបែបបត់ចេញគឺបើតួលេខជាក់ស្ដែងវា1.6 លានជាងកន្ទុយខ្ញុំអត់បានជម្រាបច្បាស់លាស់ទេប៉ុន្តែឲ្យខាងចូលក៏មាន1.6 លានជាងដែរប៉ុន្តែក្នុងនោះវាមានភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិទាំងអស់បាទជាតិសរុបជាតិច្រើនជាតិសាសន៍ទាំងកម្ពុជាទាំងបរទេសវាច្រើនសញ្ជាតិបាទច្រកអន្តរជាតិប៉ោយប៉ែតយើងខ្ញុំនេះចាប់ដំណើរការបើកច្រកទ្វារនៅម៉ោង6ព្រឹកបាទរហូតដល់ពេលបិទច្រកទ្វារទៅវិញនៅម៉ោង10យប់បាទនៅម៉ោង10យប់បាទអរសូមអរគុណចំពោះកិច្ចសហប្រតិបត្តិការរបស់មន្ត្រីនៅក្នុងតំបន់ស្ថិតក្រោមនឹងប្រចាំការច្រកទ្វារទាំងអស់នេះគឺមានកិច្ចសហប្រតិបត្តិការគ្នាល្អគឺមានសាមគ្គីភាពផ្ទៃក្នុងល្អគឺអត់មានបញ្ហាអីកើតឡើងតែមានផលវិបាកអីយើងចេះជួយគ្នាប៉ុន្តែកត្តាសំខាន់គឺមានការពង្រឹងនៃការត្រួតពិនិត្យយ៉ាងជាក់លាក់បំផុតបាទចំពោះពលករក្តីចំពោះអ្នកដំណើរដែលមានបញ្ហាសុខសុខភាពមិនសូវល្អយើងមានការជួយគ្រប់គ្រងបញ្ជូនគាត់យើងមានពេទ្យប្រចាំការនៅកន្លែងស្រេច
បាទហើយចំពោះយើងឲ្យត្រួតពិនិត្យតាំងពីបញ្ហាគ្រឿងញៀនការជួញដូរមនុស្សការលួចទំនិញកិច្ចពន្ធបែបសពយ៉ាងអញ្ចឹងអ្វីដែលប្រាក់ចាកនឹងបាត់ល្មើសដែលហាមច្បាប់ហាមឃាត់គឺមិនឲ្យមានចិត្តដាច់ខាតចំពោះកិច្ចសហប្រតិការរវាងប្រទេសកម្ពុជានិងថៃយើងមានការសហការគ្នាកិច្ចសហប្រតិការគ្នាយ៉ាងល្អហើយបានរួមគ្នាធ្វើការងារល្អចំពោះពលករខ្មែរដែលមានការកកស្ទះនៅខាងប្រទេសថៃក៏យើងមានក្រុមការងារយើងឲ្យទៅជួយសម្របសម្រួលជាមួយភាគីថៃដើម្បីពន្លឿននៃការឲ្យពលករខ្មែរយើងចូលមកដោយសម្រួលអត់មានការចង្អៀតទាំងអស់ហើយមិនមានការយកសេវាហើយរហូតមកដល់ពលករយើងចូលមកដល់ខាងកម្ពុជាយើងក៏យើងមានការសម្របសម្រួលនិងជំរុញហើយសម្របសម្រួលល្អកម្លាំងល្អជាមួយមានស្ថាប័នច្រើនតាំងពីថ្នាក់ជាតិថ្នាក់ខេត្តនិងគ្រប់ស្ថាប័នចម្រុះនៅជួយនៅសម្របសម្រួលហើយមានអំណោយកំដរដៃរបស់កំដរដៃតិចតួចដូចមានកសែងមួយទឹកម្ដបនំប៉័ងមួយដើម្បីឲ្យគាត់បានជាកំដរដៃពេលត្រឡប់ទៅស្រុកកំណើតគាត់វិញជាការពិតណាស់ដោយសារប្រទេសកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយនិងឆ្លងតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យដែលមានឯកឧត្តមអ៊ុំរាត្រីជាអភិបាលនៃគណៈអភិបាលខេត្តនិងអតីតអភិបាលខេត្តប្រធានក្រុមប្រឹក្សាខេត្តក្រសួងមន្ទីរអង្គភាពនានាជុំវិញខេត្តក្រុមការងារចុះជួយខេត្តដៃគូអភិវឌ្ឍវិស័យឯកជនក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានីតិកាលទី5និងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រហើយនៅអាណត្តិទី7នៃរាជរដ្ឋាភិបាលថ្មីដែលដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារឹតតែធ្វើឲ្យខេត្តបន្ទាយមានជ័យមានវឌ្ឍនភាពយ៉ាងឆាប់រហ័សថែមទៀតដែលធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមានភាពកាន់តែល្អប្រសើរស្ម័គ្រលោកផ្សាយអូឡាប់